បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានដែលទាក់ទិនទៅនឹងរឿងរ៉ាវរបស់ប្រទេសឥណ្ឌូនេស៊ីបាទហើយខាងប្រទេសឥណ្ឌូនេស៊ីគឺមានគម្រោងបាទគេមានគម្រោងហើយបាទទាក់ទិនទៅនឹងការចាប់រំលោភក្មេងៗបាទជនណាម្នាក់ដែលចាប់រំលោភក្មេងៗដែលក្រោមអាយុបាទ18ឆ្នាំបាទពីបទចាប់រំលោភនោះគេនឹងធ្វើការចេញច្បាប់មួយបាទគ្រាវតែម្ដងបាទសម្រាប់បរិសណាមួយដែលហ៊ានចាប់រំលោភក្មេងស្រីបាទអញ្ចឹងយើងចង់ដឹងថាប្រទេសគេអនុវត្តនេះវាបានប្រតិបត្តិអត់បាទហើយបើស្រុកខ្មែរយើងមានវិធានការបាទគ្រាវបរិសដែលចាប់រំលោភក្មេងស្រីបាទដោយប្រទេសគេវិញពិតជាល្អមែនទែនបាទដូច្នេះយើងខ្ញុំសូមជូនព័ត៌មានលម្អិតតទៅទៅនឹងរឿងរ៉ាវទាំងអស់នេះដូចតទៅបាទហេតុការណ៍នេះកើតឡើងនៅប្រទេសឥណ្ឌូនេស៊ីបាទហើយបន្ទាប់ពីមានការផ្ទុះកំហឹងយ៉ាងខ្លាំងក្លាចំពោះករណីរំលោភសម្លាប់ក្មេងស្រីសិស្សសាលាម្នាក់កាលពីពេលថ្មីៗនេះប្រធានាធិបតីឥណ្ឌូនេស៊ីដែលឈ្មោះថាយកបាទវីដូដូបាទហើយបានប្រកាសពីការក្រុងធ្វើការផ្តន្ទាទោសដល់ធ្ងន់ធ្ងរចំពោះជនណាដែលរំលោភកូនក្មេងបាទតាមរយៈបាទក្រិតប្រកាសអាសន្នមួយបាទលោកបាទសភាបានបោះឆ្នោតកាលពីសប្តាហ៍មុនដោយដាក់ចេញនៅបទបញ្ញត្តិថ្មីបាទនេះគឺជាអចិន្ត្រៃយ៍នៅលើសិភើច្បាប់ដែលនឹងត្រូវបានរំពឹងនឹងអនុវត្តទូលំទូលាយបាទនេះគឺជាការពីចំពោះការចោទប្រកាន់ពីរឿងរំលោភសិទ្ធិមនុស្សបាទលោកវីនដូដូបានថ្លែងថារដ្ឋធម្មនុញ្ញរបស់យើងគោរពសិទ្ធិមនុស្សប៉ុន្តែនៅពេលដែលកើតមានអំពើរំលោភផ្លូវភេទនោះនឹងគ្មានការសម្របសម្រួលណាមួយឡើយបាទនៅក្នុងទស្សនៈរបស់ខ្ញុំការដាក់ចេញនៃច្បាប់មើងម៉ាត់ថ្មីនេះបាទប្រសិនបើយើងពង្រីកវាឲ្យជាប់លាប់បាទនោះនឹងកាប់បន្ថយបទល្មើសផ្លូវភេទនិងរហូតដល់បោសសម្អាតពួកវានៅលើបាទនៅលើពេលវេលាទៀតផងបាទហើយក្រិតដែលបានចេញយ៉ាងតក់ក្រហល់បាទនឹងប្រតិញ្ញុចនេះបាទត្រូវបានប្រកាសក្រោយពីមានការផ្ទុះកំហឹងពីសាធារណជនបាទទៅលើអំពើរំលោភបាទសម្លាប់ក្មេងស្រីសិស្សសាលាម្នាក់បាទហើយលោកវីដូដូក៏បានការពីសេចក្តីប្រកាសនៅក្នុងការចាត់វិធានការបាទការចាប់គ្រាវជនល្មើសដោយគីមីបាទនឹងមានការសម្រេចចិត្តនេះបានបង្កទៅដល់កំហឹងពីសកម្មជនសិទ្ធិមនុស្សបាទហើយសមាគមគ្រូពេទ្យឥណ្ឌូនេស៊ីបាទបាននិយាយថាសមាជិករបស់ខ្លួននឹងមិនអនុវត្តបាទវិធីបែបនេះទេបាទទោះបីជាយ៉ាងណាលោកវីដូដូបានប្រាប់BBC ថារដ្ឋាភិបាលនឹងធ្វើការដាក់ទោសបាទដល់ធ្ងន់ធ្ងរដោយមិនលើកលែងចំពោះបទឧក្រិដ្ឋផ្លូវភេទនេះបាទហើយស្របពេលដែលដឹងថានៅប្រទេសឥណ្ឌូនេស៊ីគេប្រើវិធានការកក់បាត់ដកដៅចំពោះជនល្មើសរំលោភផ្លូវភេទទៅលើកុមារធ្វើឲ្យមហាជនខ្មែរមួយចំនួនបាទមានទស្សនៈចង់បានការរឹតបន្តឹងចំពោះជនល្មើសប្រភេទនេះនៅកម្ពុជាដែរបាទដោយសារតែសពថ្ងៃគេសង្កេតឃើញថាការរំលោភបំពានទៅលើផ្លូវភេទកុមារបាទហាក់បាទដូចជាហាក់មានដូចច្រើនមែនទែនករណីកើតឡើងនៅកម្ពុជាកើតមានហោហាយតែម្ដងបាទគួរឲ្យកត់សម្គាល់បាទនឹងរហូតដល់រំលោភសម្លាប់ថែមទៀតផងបាទអញ្ចឹងហើយបានជាប្រជាពលរដ្ឋខ្មែរនិងមហាជនខ្មែរចង់ឲ្យប្រទេសកម្ពុជាយើងមានច្បាប់ចេញដូចជាប្រទេសគេអញ្ចឹងបាទមានការរឹតបន្តឹងទៅលើជនល្មើសដែលបានសម្លាប់រំលោភក្មេងស្រីជាហោហាយនៅប្រទេសកម្ពុជាយើងបាទយើងឃើញមានច្រើនករណីមែនទែនទាំងឪពុករំលោភកូនចុងកូនដើម
បាទហើយកូនបង្កើតក៏មានបាទអ្នកដែលលមូបតណ្ហាលមូបក្មេងស្រីហើយសម្លាប់ទៀតបាទអញ្ចឹងហើយយើងគួរតែមានវិធានការឲ្យបានតឹងរឹងចំពោះពួកនេះបាទហើយអញ្ចឹងហើយប្រទេសគេនៅពេលនេះគេបានអនុម័តច្បាប់នេះហើយបាទហើយអញ្ចឹងចង់ដឹងថាប្រទេសខ្មែរយើងតើអាចធ្វើបានដូចគេដែរឬទេបាទអញ្ចឹងព័ត៌មានទាំងអស់នេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកបាទអរគុណច្រើនសូមជម្រាបលា